ជាទីស្រឡាញ់ថ្ងៃនេះដែលយើងគោរពបុណ្យយ៉ាងអោឡារឹកអាទិត្យមុនគឺសន្តាយូសេហ្វថ្ងៃនេះគឺព្រះនាងម៉ារីដែលទទួលដំណឹងល្អពីទេវទូតហ្គាប្រីអែលទៅជាម្ដាយរបស់ព្រះជាម្ចាស់គឺព្រះយេស៊ូវគ្រីស្ទដែលចាប់គំនិតជាមនុស្សខ្ញុំនឹករលឹកដល់ថ្ងៃដែលខ្ញុំបានធ្វើដំណើរប៉ុន្មានឆ្នាំមុននៅភូមិណាសារ៉េតខ្ញុំបានចូលនៅក្នុងផ្ទះព្រះនាងម៉ារីនៅកន្លែងដែលព្រះនាងម៉ារីបានទទួលដំណឹងល្អពីទេវទូតហ្គាប្រីអែលនិងមានពាក្យស្លោកមួយគឺដែលសរសេរថាជាកន្លែងនេះដែលព្រះជាម្ចាស់បានចាប់គំនិតជាមនុស្សតាមពិតថ្ងៃនេះយើងគោរពបុណ្យនឹងគឺបុណ្យយ៉ាងពិសេសគឺព្រះជាម្ចាស់ចាប់គំនិតជាមនុស្សនៅក្នុងផ្ទៃពោះរបស់ព្រះនាងម៉ារី9ខែរហូតដល់ព្រះយេស៊ូវចាប់គំនិតជារូបរាងនៅលើផែនដីនេះប៉ុន្តែថ្ងៃនេះជាថ្ងៃពិសេសបំផុតនិងមូលហេតុព្រះយេស៊ូវបានចាប់គំនិតជាមនុស្សបានដោយសារចម្លើយរបស់ព្រះនាងម៉ារីព្រះជាម្ចាស់មិនបង្ខំព្រោះបើព្រះនាងម៉ារីមិនបានឆ្លើយក៏ព្រះយេស៊ូវចាប់គំនិតជាមនុស្សមិនបានប៉ុន្តែចម្លើយរបស់ព្រះនាងម៉ារីគឺនឹងនាងខ្ញុំជាអ្នកបម្រើរបស់ព្រះម្ចាស់សូមឲ្យបានសម្រេចតាមពាក្យរបស់លោកចុះនៅពេលព្រះនាងម៉ារីបានឆ្លើយនឹងយើងដឹងថានៅពេលនេះនៅកន្លែងនឹងនៅភូមិណាសារ៉េត2000ឆ្នាំមុនព្រះជាម្ចាស់បានចាប់គំនិតជាមនុស្សនៅក្នុងផ្ទៃពោះរបស់ព្រះនាងម៉ារីនិងសម្រាប់នឹងយើងអរព្រះគុណព្រះជាម្ចាស់អដឹងបងប្អូនបានចាប់អារម្មណ៍ក៏ប៉ុន្តែទោះបីអ្នកដែលនិពន្ធគម្ពីរលូកាបាននិយាយស្ត្រីក្រមុំនេះឈ្មោះម៉ារីប៉ុន្តែនៅពេលទេវទូតបានជម្រាបសួរព្រះនាងម៉ារីទេវទូតអត់បាននិយាយថាសូមជម្រាបសួរព្រះនាងម៉ារីអើយប៉ុន្តែទេវទូតមានពោលថាចូលមានអំណរសប្បាយឡើងព្រះម្ចាស់គួរព្រះハរតីនឹងនាងហើយព្រះអង្គគង់ជាមួយនាងគួរឲ្យចាប់អារម្មណ៍ដោយសារនៅក្នុងគម្ពីរព្រះយេស៊ូវប្រើឈ្មោះគេយ៉ាងច្រើនដងប៉ុន្តែនៅពេលហ្នឹងទេវទូតមិនប្រើឈ្មោះប៉ុន្តែបង្ហាញអំពីមូលហេតុព្រះជាម្ចាស់បានជ្រើសរើសព្រះនាងម៉ារីមូលហេតុអីដោយសារព្រះអម្ចាស់គួរព្រះハរតីនឹងនាងហើយព្រះអង្គគង់ជាមួយនាងនេះជាមូលហេតុពីដើមរៀងមកពីព្រះនាងម៉ារីបានចាប់ប្រសូតពីព្រះនាងម៉ារីបានជាកូនស្រីម្នាក់ពីព្រះនាងម៉ារីជាយុវនារីម្នាក់ព្រះនាងម៉ារីបានជាប់នឹងព្រះハរតីរបស់ព្រះជាម្ចាស់ដោយដឹងថាព្រះអង្គគង់នៅជាមួយព្រះនាងហេតុនេះហើយព្រះជាម្ចាស់បានជ្រើសរើសព្រះនាងម៉ារីដើម្បីធ្វើជាម្ដាយរបស់ព្រះយេស៊ូវសម្រាប់នេះដែរយើងអរព្រះគុណព្រះជាម្ចាស់ដែលបានជ្រើសរើសព្រះនាងម៉ារីពីដើមរៀងមកដែលបានរៀបចំចិត្តគំនិតរបស់ព្រះនាងម៉ារីឲ្យព្រះនាងម៉ារីភ្ជាប់នឹងព្រះハរតីរបស់ព្រះជាម្ចាស់ដើម្បីទៅជាមាតារបស់ព្រះអង្គនឹងនៅក្នុងអត្ថបទទី1យើងបានស្ដាប់គឺយើងទទួលសញ្ញាមួយដោយសារនៅសម័យនោះមនុស្សក៏មិនទាន់យល់អីសោះនឹងក្បាលគេក៏រឹងដែរទៅសេសញ្ញានេះគឺអីព្រះវិញ្ញាណដ៏វិសុទ្ធនឹងយាងមកសន្តិដ្ឋលើនាងគឺរាជានុភាពរបស់ព្រះដ៏ខ្ពង់ខ្ពស់បំផុតនឹងសញ្ញាដែលយើងមើលឃើញយ៉ាងជាក់ស្ដែងគឺយុវនារីនឹងមានផ្ទៃពោះនាងនឹងសម្រាលបានបុត្រាមួយហើយថ្វាយព្រះនាមថាអេម៉ានូអែលបប្រែថាគឺព្រះអម្ចាស់គង់នៅជាមួយយើងនេះជាសញ្ញានឹងសញ្ញាយើងឃើញថ្ងៃនេះសញ្ញាគឺព្រះនាងម៉ារីផ្ទាល់ប៉ុន្តែយើងត្រូវការគិតពិចារណាតើនៅក្នុងពិភពលោករបស់យើងតើនៅក្នុងជីវិតរបស់យើងប្រចាំយើងមើលឃើញសញ្ញាអីខ្លះដោយសារគម្ពីរដែលយើងស្ដាប់ពីប៉ុន្មានថ្ងៃកន្លងមកសុទ្ធតែព្រះយេស៊ូវដែលបង្ហាញសញ្ញាដ៏អស្ចារ្យព្យាបាលអ្នកជំងឺព្យាបាលអ្នកដែលកំពុងស្លាប់ធ្វើដំណើរជាមួយប្រជាជនក៏ប៉ុន្តែគេមិនទទួលស្គាល់សញ្ញាដែលព្រះយេស៊ូវបង្ហាញយ៉ាងជាក់ស្ដែងគេគឺអ្នកណាគេគឺអ្នកដឹកនាំសាសនាគឺអ្នកដែលមានអំណាចនៅក្នុងនយោបាយនៅសម័យហ្នឹងគេមិនទទួលស្គាល់សញ្ញានានាដែលព្រះយេស៊ូវកំពុងធ្វើនិងប្រជាជនមួយចំនួនក៏មិនទទួលស្គាល់ដែរ
De ces traînées, tu peux élever les mots dans les quêtes. T'as un cron d'ungchet roboyung. Yung tout squal sanya de orcha. Sanya de orcha qui prenait Marie del tout domnung traîné. T'as mis da robo prechimcha. Sanya de orcha qui watamin robo pre Jésus ne cron tivet roboyung pi muitrai te muitrai. Pre Jésus ban feu sanya yang charan. De chen ne cron rodao sai sop traîné. Del tia rodao moi yang plague mon pote. De sa yung chol ne cron Covid mandong tiet. Dus je pelvelier dat je een pel, dan ben je een siem snat. Je pelvelier dan ben je een pel, dan ben je dat je chol nog nog som naktoa rumti mooi pre Jesu, dan ben je voor samati. Dan ben je rokeun sanya som kwal yang chesdaing. Sanya som kwal yang ai meul, ponte je men totul skwal. Sanya som kwal yang ai lu, ponte je men chong totul skwal dai. Dat is ne knong pon manschai dat je mien tiet. Je chol no knong atat piset, yung toka yokpel, dan bij kai prechet kom net medong tiet, dan bij atitan time tiet, dan bij somdeng sanya somkwal nei toameta karna, dan bij bonghain dol monolog, petmen, prechim chas rolan yung yang klang na, hait ni hai, prechim chaban samraichet, chap kom net timonu, no kron pre Jesu Christ, dan bij son kruyung. Niet je sanya som kwal do pisse, ponte 600 yung te oknir. Dan bij ai monoloog, ai mulkeun sanya som kwal nung tutul skwal sanyani. Ai monoloog, ai sda plu sanya som kwal nung tutul skwal sanya som kwal ni. De shetrani yung putmen, o prekun prechimcha, nung som preong, ai yung min chmu yang pisse, dod preni Marie, pre omecha kwa pre hartei nung kon hai, pre on kong no chimui kon. Cho kai pre chet kom net, dan bay te tia sanya som kwal, nei watamin bo pre Jésus Christ, ne le prenne béni.